ไมโครโฟนបងប្អូនធ្លាប់ឮទេយើងតែនិយាយថាไมค์នេះតឹងពិបាកជ្រៀងណាត្រូវអត់ធ្លាប់ឮទេបាទអញ្ចឹងไมค์កាលណាយើងតឹងឬធូរជំនន់មុនយើងតែងតែឲ្យអីគេទៅវាដើម្បីឲ្យនិយាយទៅត្រង់ធូរវាបើអីគេបាទកាលពីមុនយើងមានតែអីគេតែហើយមានតែនឹងឡូអញ្ចឹងបងប្អូនតែងយល់ច្បាស់ថា កាលណាយើងចង់ឲ្យម៉ៃយើងធូយើងបើកអីគេបើកមិតឲ្យខ្លាំងបាទនេះមិតបាទអញ្ចឹងចំណាំមួយទៀតមិតបើកាលណា the more mid តសោនយើងទៅជាម៉ាត់ឌីអញ្ចឹងមានន័យថាសោនអត់ល្អទេអញ្ចឹងមិតគេលេងខ្លាំងអត់អត់ទេកាលណាយើងបើកម៉ៃតកតងតឹងម៉ៃយើងធូឬតឹងគឺតកតងទៅរឿង3នៅក្នុងនឹងសំខាន់សំខាន់ទី1កំអាកត់ខ្ញុំបញ្យល់សិនដោយសារតកតងនឹង gain បាទហើយបងប្អូនមានចំណួរទុកក្នុងចិត្តសិនតើឬក៏កត់សិនតើចង់មកខ្ញុំឲ្យយើងសួរបាទទី1តើត້ອງនឹងម៉ៃយើងតាំងឬធូរឬប្របាកគឺទី1តើគេតើត້ອງនឹងគេធុំជាងគេបងបងរត់ថាអីគេហ្គែនបាទទី2អីគេបាទទី2យើងរៀនសិនម៉េចអីគេបាទយើងលេងហ្គេតអីគេជ្រុលជ្រុលពេកឬក៏មួយទៀតត້ອງនឹងអីគេយើងដាក់មួយទៀតមកខំប្រេសស័រតិចខ្ញុំបញ្យល់បន្ថែម ប ba... mouldy... them... sure ាទអញ្ចឹងយើងលឿនលឿនបន្តិចមកនេះពេកតើទី3អីគេទី3តកតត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 ត អញ្ចឹងចំណុចទាំងអស់ហ្នឹងដែរបងប្អូនគិតថាម៉ៃយើងតឹងឬធូរក្នុងពិបាកឬកងឬសោតអត់ល្អនៅក្នុងកន្លែងយើងគឺត្រូវសិក្សាហ្នឹងតែស្វែងយល់ពីអាហ្នឹងសិនអញ្ចឹងសោតទាំងអស់ដែលយើងរៀបសោតដែលយើងរៀបនៅក្នុង Hall នៅក្នុង Conference Room នៅកន្លែងណែកណ្ដោយបងប្អូនត្រូវគិតទីមួយគឺអីគេចំណុចសំខាន់ជាងគេគឺទីមួយអីគេ Gain គិត Gain សិនអញ្ចឹង Gain គឺជាច្រកទ្វារមួយ បងគេបំផត់ចូលទៅក្នុងអីគេមេកមីកស៊ើអញ្ចឹងបានថារ៉នមីកស៊ើទាំងអស់គេប្រើពាក2កឡៃបេតុងហ្នឹងគេប្រើពាកអីគេគេពាកពាកហ្គែនឬក៏ប្រើពាកអីគេប្រើពាកថាត្រឹមប្រយ័តអត់ដឹងកឡៃហ្នឹងអីគេគេដាក់អសអញ្ចឹងគ្រូគាត់ប្រៀនតែហ្គែនអានេះໃສ່គេម៉ៅមួយទៀតហីបាទអញ្ចឹងអានេះគឺដូចដូចគ្នាតោះណាបាទអញ្ចឹងបើសិនជាសោនយើងនេះសោនយើងនេះចាប់ផ្ដើមអីគេសោនយើងចាប់ដើមតាំង គឺរសារត្ថហ្គែនយើងលេងអត់តាន់អត់តាន់ត្រូវបាទអញ្ចឹងផោះចាប់ដើមអឺចាប់ដើមអឺតាមពិតអឺទាំងក៏បានដែរបថយហ្គែនឥឡូវក៏បថយហ្គែនម៉ៃខ្ញុំខ្ញុំនិយាយធម្មតាបថយខ្ញុំខ្ញុំថយច្រើនពេកបាទអញ្ចឹងខ្ញុំមានអារម្មណ៍ខ្ញុំហត់ណាស់ខ្ញុំនិយាយដូចថប់ដង្ហើមហ្មងដូចដូចមានបញ្ហាហ្មងយើងនិយាយប្របាក់អះអញ្ចឹងបថៃហ្គែនតិចបាទអាឡូបាទនេះនៅក្នុងតឹងតិច អត់តន់ទេថែមតិចទៀតអាឡូអញ្ចឹងបាទបថយមកវិញយកធម្មតាវិញអញ្ចឹងបើខាងណាហ្គេនយើងថែមកាន់តែខ្លាំងសោនយើងកាន់តែធੂក្នុងការនិយាយប៉ុន្តែសោនយើងកាន់តែឱកាសច្រើនកាន់តែអីគេកាន់តែមានបញ្ហាទៅលើសំឡេងគឺខូចបាទខូចណាខូចអីគេខូចនេះមានន័យថាខាងណាយើងបើកហ្គេនខ្លាំងទៅគឺធ្វើឲ្យไมค์យើងមានកម្លាំងការចាប់ហ្នឹងកាន់តែកាន់តែខ្លាំងអញ្ចឹងអ្នកណានិយាយស្អីតិចក៏ចូល អឺសម្លេងស្អីក៏វាចូលហើយអាកាសមួយទៀតដែលសំខាន់គឺតកតងទៅនឹងកង់តែតែម្ដងអញ្ចឹងហើយបានពីគេគេសារ៉េម៉ៃគេត្រូវការនិយាយមកលមនិយាយធូធូលមឲ្យអត់លឺពេកទេអត់តែចពេកទេអាហ្នឹងគេអូខេតតង lain ហ្នឹងឯងបានតោះអញ្ចឹងបានអរគុណផ្ោះថយមកវិញលឺបាទងងឡាយងងឡាយធម្មតាហ្នឹងឯងបែកឯង โอเคតោះមួយទៀតកាលណាមកយើងនិយាយត្រង់ថប់ថប់ត្រង់តឹងតឹងទងដាច់ដាច់ម្សិលមិញយើងបានហើយថ្ងៃនេះយើងល្ងាចនេះយើងនឹងនិយាយពី gate compressor ទៅលើឧបករណ៍ផ្តលតែតាមម្ដងមកយើងធានតនឹង gate អញ្ចឹងកាលណា gate យើងយើង gate ខ្លាំងពេកទៅធ្វើសម្លេងយើងអីគេសម្លេងយើងផាត់ផាត់ផោយផោយនិយាយទៅអត់អត់ឆ្លាស់ទេអត់មានកម្លាំងទេព្រោះ gate គឺអីគេកាត់សម្លេងទាំង lain ណាដែលនៅជុំវិញយើងមិនតែយើងកាត់កੰណែខ្លាំងធ្វើសម្លេងរបស់យើងនឹងកੰណែតែ តែអស់ដែរបាទអញ្ចឹងចំណាំ lain នឹងអញ្ចឹង compressor យើងបាននិយាយគ្នាហើយយើងតម្លាក់กันដល់ខ្លាំងគឺសោយើងកាន់តែតូចទៅតូចទៅមួយទៀត GEQ អញ្ចឹងចំណាំខ្ញុំនិយាយ GEQ នេះច្រើននៅក្នុង YouTube ដែរអញ្ចឹងជាធម្មតា GEQ ត្រូវតើអីគេត្រូវតើតើតើអីគេ GEQ យើងនៅពេលដែលយើងបើកយើងត្រូវតើអីគេត្រូវតើ flat អញ្ចឹងជាទូទៅ តាកតងនឹងដែរសាណាត់ sound យើងកាលណាយើងនិយាយទៅ gate យើងបាក់ត្រូវហើយអឺ gate យើងយើងធ្វើត្រូវហើយក៏តែ sound នៅតែតឹងនៅតែអត់ស្រឡះដូចសារអីគេដូចសារកាលតែយើងលេងអីគេ graphic យើងអត់អត់ត្រូវបាទអញ្ចឹងបើមិនឲ្យយើងលេង EQ បើយើងបើយើងលេង EQ ប្របានតិចតែបើយើងលេង PEQ ប្រហែលស្រួលត្រូវទេព្រោះ PEQ អាចត្រូវការសំញាំតិចវាមានអត់ច្រើនចកឹះហ៎វាអត់មានអត់គប់កឡូហ៎តែបើជា EQ វាច្រើន ចរានជាងអញ្ចឹងផែបងប្អូនខ្លះផែជាច្រឡំសរ៉េម៉េចអីម៉េចអញ្ចឹងចាក់ដាក់កອດកាលណាយើងចាក់ផ្ដាមឡាយសោនតំបងបំផុត GEQ ឬក៏ PEQ ត្រូវតែដាក់ណុកណុកម៉อลណុកម៉อลសិនបាទអានេះស្មើនឹងណុកម៉อลថា flat ហ្នឹងមិនបានខ្ញុំប្រូមនិយាយខ្មែរទៅអាហ្នឹងនិយាយយ៉ាងអីដល់សារគេនិយាយអញ្ចឹងៀបចែកគតិរបស់គេគេនិយាយ flat ចឹងឯងបាទអញ្ចឹង flat មានតែយើងដាក់វាឲ្យស្មើមានតែស្មើអញ្ចឹងដាក់ graphic យើងឲ្យស្មើសិន បាទក្រោយមកបានគេចាប់បានធ្វើការលើវាហើយហើយហើយនឹងនៅអញ្ចឹងការយើងចាប់តាមឡាយសោនមៃក្រូហ្វូនក៏ដោយឧបករណ៍ស្អីស្អីទាំងអស់ក៏ដោយគឺយើងដំបងឡាយយើងដាក់អីគេបាទដាក់យើងដាក់ជាជាហ្វ្លេតមៃយើងនេះបាទតោះគោពេលយើងធ្វើ gain ហើយយើងធ្វើអស់ហើយថានៅបញ្ហាសោនទីមកវិញគេជុំការ graphic យើងនេះយើងទម្លាក់វាខ្លាំងខ្លាំងពេកបងប្អូនមានឆ្ងល់តែហេតុអីទេ graphic ភាកជ្រើននៅស្រុកយើងគេប្រើហ្មងយើងប្រើវាស្នែងស្នែងកបៃអញ្ចឹងចោះទីហងបាទអញ្ចឹងអានេះវា low អានេះអីគេ mid អានេះវា high បាទគាត់ graphic គាត់ទាញទៅទាញចេះគាត់ឃើញរបស់គេទាញអញ្ចឹងហ៎បងអ្នកខ្លះទៀតថតថតរបស់គេមកឃើញមកគេនិយាយទៅយីដូចបុរសថតរបស់គេយកដាក់របស់យើងធ្វើតាមគេមែនទេបាទហើយភាកជ្រើនគឺគាត់ចេះអញ្ចឹង ខ្ញុំបាននិយាយច្រើនដែរហើយអានឹងបញ្ហាហ្នឹងអញ្ចឹងបើសិនជាម៉ៃយើងសម្លេងយើងដែរតាក់តោងចាញ់ទៅអត់ឆ្លាស់ចាញ់ទៅមានអារម្មណ៍ថាហប់សម្រាប់យើងលេងដូចភ្លេងយុកែដែរប៉ុន្តែយើងលេងទៅវាអត់ឆ្លាស់ទេវាដូចមានអារម្មណ៍ថាដូចជាអ៊ូលក្នុងធូងយើងឯងនៅតែកន្លែងហ្នឹងតែមកដុំហ្នឹងវាអត់ទៅណាឆ្ងាយអញ្ចឹងមើលឡើងវិញអាច Master យើងយើងលេងអីគេយើងលេងអានេះអត់ត្រូវមែនឲ្យយើង Fock យើងលេងអត់ត្រូវយើងលេង Graphic ខ្លាំងខ្លាំងពេក កាត់ផងឡើងហើយបានតែគាត់ដាក់អញ្ចឹងអាភីជរនអ្នកព្រឺសេរីចាស់មុនមុនអឺអឹមអិចអីហ្នឹងតែមានកាក្រាហ្វវិញគាត់ធ្វើអញ្ចឹងហ្មងហើយដល់ពេលគាត់ម៉ៃគាត់និយាយគាត់ព្យាយាមអីគេបងគាត់ព្យាយាមថែមអីគេថែមមីតមែនទេដើម្បីឲ្យបានសម្លេងធូរមែនទេថែមមីតទៅវាធូរទៅសាសថែមមីតវាធូរមិនខ្មិចបើគាត់ប្រឹងកាត់ណៃអស់ហ្នឹងតែបត់របស់គេអញ្ចែហើយគាត់កាត់ណៃអស់ហ្នឹងដល់ពេលគាត់ថែមនេះមកអូអេហ្មងធូរចូលព្រះយើងដាក់វាណុកម៉ាល់ស ហើយសំឡេងយើងស្ទើរកន្លែងណាខ្វះតាមយើងធ្វើវាមកມັນល្អជាងយើងថែមមួយនេះមែនទេបាទអញ្ចឹងកន្លែងនេះមួយជាចំណុចតូចដែលយើងមើលរំលងបាទអញ្ចឹងតកតងនឹង vocal mic យើងតកតងនឹង gain កាលណា mic យើងតាំងឬធូឬមានបញ្ហានៅកន្លែងយើងមួយគឺមើល lang វិញបាទ gate យើងខ្ពស់អត់បើកាលណា gate យើងខ្ពស់យើងធ្វើឲ្យ sound យើងចាប់ដើមឬខ ճ ល់ធ្វើឲ្យសំឡេងចាប់ដើមឬសំឡេងរំខានច្រើន